បងប្អូនខ្ញុំឃើញអឺគេមកខ្ញុំថាតែគេមកធ្វើអីតាមពិតអឺគេមក train ផលិតអគីភ័យបាទបាទបងបងបងប្អូនដែលគាត់ធ្វើការនៅអឺអាកាសយានដ្ឋានអន្តរជាតិពូចិនតង់គាត់ណែរៀនផលិតអគីភ័យលោកចាប់ផ្ដើមដុតហើយដុតភ្លើងសាកល្បង បាទបន្ទាប់ពីដុតភ្លើងហើយទៅមើលគាត់បាញ់ឧស្ម័នអីហ្នឹងបងប្អូនហៅអឺបាញ់ប្រភេទឧស្ម័នឧស្ម័នគេធ្លាប់រៀនគីមីដែរភ្លេចស្ពនធោហ៎បងប្អូនណានៅគេបាញ់ពលុតហ្នឹងលុតអស់បាត់